សូមកុំភ្លេចរងចាំតាមដានគូដ៏ធំនៅក្នុងព្រឹត្តិការណ៍ UEFA Champions League រវាងក្រុមមេខៀវ Manchester City និងធ្វើជាក្រុមម្ចាស់ផ្ទះបើកកីឡាដ្ឋាន Etihad Stadium ស្វាគមន៍ក្រុមភ្ញៀវមកពីអ៊ីតាលី Napoli។ នេះគឺជាការជួបគ្នាលើកដំបូងបន្ទាប់ពីការចាកចេញរបស់កីឡាករ Kevin De Bruyne ហើយយើងចាំមើលថាតើគូសង្គ្រាមរវាងគ្រូនិងសិស្ស ពេប ហ្គាឌីអូឡានិងកីឡាករ Kevin De Bruyne តើនឹងបញ្ចប់ទៅដោយជ័យជំនះលាក់ទៅលើក្រុមមួយណាដូច្នេះហើយសូមបងប្អូនដែលចូលចិត្តនិងតាមដាននៅវិស័យកីឡាបាល់ទាត់កុំភ្លេចចូលរួមទស្សនាការ live ផ្ទាល់មួយគូនេះពី Admin គង់នៅលើគេហទំព័រ Page Facebook Admin គង់ក៏ដូចជាមានការ live នៅក្នុង Channel Telegram ហើយបងប្អូនដែលចូលមកទស្សនាការ live ក៏អាចធ្វើការចូលរួមទស្សន៍ទាយលទ្ធផលបាល់ទាត់គូមួយនេះដើម្បីមានឱកាសទទួលនៅប្រាក់រង្វាន់3ដុល្លារពីខាងវេទិកាកំសាន្តរបស់ Admin គង់ទាំងអស់គ្នា។សូមកុំភ្លេចរាត្រីថ្ងៃទី19វេលាម៉ោង2រំលងអាធ្រាត្រគូដ៏ធំជក់ចិត្តនាំមកជូនដោយ UFA Bet។